ការសិក្សារៀនសូត្រនេះយើងមើលខ្លួនយើងបើសិនជាយើងមិនទាន់មានមូលដ្ឋានក្នុងការត្រិះរិះពិចារណាគិតវិភាគឲ្យបានយល់ទៅលើមេរៀនណាមួយទេយើងក៏រៀនឲ្យយល់បានបន្តទៅមុខទៀតយើងត្រូវរៀនឲ្យចប់សិនសឹមបន្តដំណើរសារឡើងវិញឧទាហរណ៍ថាមានមេរៀន10មេរៀនក្នុងជំពូកមួយហ្នឹងឬក្នុងសៀវភៅមួយហ្នឹងកុំចាំទាល់តែថារៀនទៅយល់មួយមេរៀនឲ្យបានបន្តទៅមួយមេរៀនទៀតសម្រាប់ការដែលគេមានមូលដ្ឋានគ្រឹះបានសេចក្តីថាគេយល់ខ្លះហើយបានគេរៀនបែបហ្នឹងគេយល់ខ្លះហើយគេចាប់ដើមរៀនមេរៀនណាដែលគេមិនទាន់យល់គេរៀនយល់លម្អិតឲ្យយល់តែម្ដងបើសិនជាគេអត់ទាន់យល់ទាំងអស់គេអត់លម្អិតមួយមួយបានចប់បានគេទៅឯងបានយល់ឲ្យអស់បានគេទៅឯងគឺត្រូវរៀនមកត្រួសទៅសិនរៀនមកត្រួសទៅពីមេរៀនទី1រហូតដល់មេរៀនទី10ហ្នឹងចប់សិនទៅក្នុងការដែលយើងរៀនមកត្រួសនេះយើងយល់បានខ្លះអត់យល់លម្អិតល្អអន់ទេប៉ុន្តែវាជាការត្រួសត្រាយផ្លូវមួយឲ្យយើងបានដឹងថាមេរៀនទី1មានអីមេរៀនទី2គេចង់និយាយពីអីមេរៀនទី3ចង់និយាយពីអីរហូតដល់មេរៀនទី10គេចង់និយាយពីអីហើយមេរៀននីមួយៗហ្នឹងវាមានការប្រតិកម្មគ្នាយ៉ាងមិនខ្លះអញ្ចឹងឲ្យយើងសរុបន័យទៅវិញយើងយល់ថាក្នុងជំពូកមួយហ្នឹងឬក៏សៀវភៅមួយហ្នឹងគេចង់និយាយ10ចំណុចចំណុចទី1ចំណុចទី2រហូតដល់ចំណុចទី10នេះគេនិយាយបែបនេះហើយយើងចង់លម្អិតវាបានយើងងាកមកសារឡើងវិញសារឡើងវិញនឹងបើសិនជាយើងមិនទាន់មានមូលដ្ឋានគ្រឹះឬក៏មិនទាន់មានការរៀបចំរានក្នុងការគិតពិចារណាឲ្យស៊ីជម្រៅឲ្យល្អល្អន់ឲ្យជាក់លាក់ឲ្យច្បាស់លាស់ទៅលើមេរៀនមួយនឹងទេយើងរៀនមកត្រួសសារឡើងវិញទៀតយើងអត់ខ្វល់ទេកុំគិតថាអូតើតើចេះបានតទៅមុខទៀតរៀនឲ្យចប់សិនបានយើងសារដើមឡើងវិញមួយលើកពីរលើកបីលើកឬក៏ច្រើនលើកទៅតាមការចង់ចេះចង់ដឹងចង់យល់របស់យើងកុំថាឡើយមេរៀនបងប្អូនកុំភ្លេចមើលរឿងខ្សែភាពយន្តមានខ្សែភាពយន្តខ្លះ100ភាគយើងមើលលើកទី1អត់សូវយល់ទេប៉ុន្តែយើងចេះតែមើលទៅមើលចប់100ភាគហ្នឹងទៅទោះជាអត់យល់ក៏យើងមើលដល់យើងមើលហើយយើងក៏ចាប់ដើមមើលសារឡើងវិញពីភាគទី1រហូតដល់ភាគទី100យើងឃើញថាអូយើងយល់បានច្រើនជាងមុនហើយបើសិនជាវាចាប់ចិត្តយើងវាល្អមើលវាមានប្រយោជន៍យើងក៏ចាប់ដើមមើលសារឡើងវិញទៀតម៉ាសា២សា៣សាទៅតាមការចង់ចេះចង់ដឹងចង់យល់របស់បងប្អូនទាំងអស់គ្នាយើងមើលម៉ាសាឡើងវិញទៀតមើលយូរយូរទៅយល់ដូចយើងរស់ដីពេលដែលយើងភ្ជួរដីហើយអាចបំណះវាផុសឡើងក្នុងនោះមានអាចបំណះខ្លះទូចខ្លះធំខ្លះស្រួយខ្លះស្រាវខ្លះទៀតវាតឹងណែនវារឹងវាស្អិតហើយរបៀបរស់គឺគេរស់មករាវសិនអាដីធំធំនោះវាបែកទូចទូចអស់ទៅហើយបានគេចាប់ដើមរស់លំអិតសាដើមឡើងវិញបើគេចាំតតែរស់ឲ្យខ្ទេចឲ្យលអិតឲ្យម៉ត់នៅត្រង់ចំណុចណាមួយតំបន់ណាមួយនោះបានបន្តដំណើរទៅរស់នៅកន្លែងផ្សេងទៀតនោះវាប្រកាសជាខាតពេលវេលាវាប្រកាសជាតាំងជាមិនខានទេការសិក្សារៀនសូត្រដូចគ្នាអញ្ចឹងសម្រាប់អ្នកចេះហើយគេបើកមើលតែមេរៀនណាដែលគេចង់ចេះបន្ថែមទៀតសម្រាប់អ្នកចេះអ្នកមានមូលដ្ឋានគ្រឹះហើយបើសម្រាប់អ្នកណាដែលមិនទាន់ចេះឬក៏មិនទាន់មានមូលដ្ឋានគ្រឹះទេគេរៀនឲ្យចប់សិនបានគេគិតសារឡើងវិញឬគេរៀនសារឡើងវិញរៀនឲ្យចប់សិនកុំចាំតែរៀនឲ្យចេះកុំចាំតែរៀនឲ្យយល់បន្ទាប់ពីយើងរៀនចប់មកត្រួសពីត្រួសប្រាជ្ញារបស់យើងចំណេះដឹងរបស់យើងការយល់ឃើញរបស់យើងចាប់ដើមមានការរីកចម្រើនដល់រីកចម្រើនហើយពេលនោះចាំយើងរៀនឲ្យយល់អត់សម្រុករៀនឲ្យចប់ទេរៀនឲ្យយល់វិញ